បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនមានវីដេអូដើម្បីចែកជូននៅតម្រុយឆ្នោតទៅដល់ពុកម៉ែបងប្អូនបាទយកទៅលេងប្រចាំថ្ងៃណាបងប្អូនបាទអញ្ចឹងទេបងប្អូនខានចេញវីដេអូប្រហែលថ្ងៃដូចជា4-5ថ្ងៃគឺអត់បានចេញទេបាទហើយក៏បងប្អូនខ្លះក៏ទន្ទឹងរង់ចាំនៅវីដេអូដែលបងប្អូនចេញបាទហើយក៏បងប្អូនសូមអធិស្ឋានទៅដល់ពុកម៉ែបងប្អូនផងព្រោះថាមករយៈនេះគឺបងប្អូនធ្វើលេខទៅគឺវាដូចថាវាអត់ល្អណាបងប្អូនណាធ្វើដូចអត់ល្អសោះបាទអញ្ចឹងបងប្អូនក៏មានរបៀបថារៀងបាក់ទឹកចិត្តបន្តិចណាបងប្អូនណាដោយសារបងប្អូនពីមុនមកគឺបងប្អូនធ្វើបាទក្នុងមួយអាទិត្យអាចចូលទៅ4ទៅ3-4ថ្ងៃដែរណាបងប្អូនណាបាទយើងតិចណា3-4ថ្ងៃបាទប៉ុន្តែប៉ុន្មានបាទក្នុងរយៈពេលប្រហែល2ខែនេះគឺដូចជាវាអត់មានហុងសុយសោះណាបងប្អូនបាទគឺដាក់ទៅគឺលេខគឺដូចថាវាចេញមើលថាវាអត់ឲ្យយើងនឹងបានចំល្អសោះបាទអញ្ចឹងគេក៏អធិស្ឋានផងដែរណាបងប្អូនណារៀងបាក់ទឹកចិត្តបន្តិចបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនចេញនៅតម្រុយឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងបាទហើយក៏សូមសំណូមពរទៅដល់ពុកម៉ែបងប្អូនតែគាត់យកទៅលេងបាទសូមមេត្តាយកទៅលេងបាទលក្ខណៈបែបថាយកទៅលេងតិចសិនណាបងប្អូនណាបាទព្រោះថាតម្រុយដែលបងប្អូនធ្វើហ្នឹងវារៀងធ្លាក់បន្តិចប៉ុន្តែក៏បងប្អូននៅតែព្យាយាមបាទអស់ពីសមត្ថភាពដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងបាទហើយបងប្អូនក៏អត់បានលាក់ទេណាបងប្អូនណាគឺបងប្អូនធ្វើនេះធ្វើ free ទេដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទអញ្ចឹងទេបងប្អូនណាដែលក៏អត់ទាន់បាន Subscribe ណាបងប្អូនណាជួយ Subscribe ហើយនៅ Channel YouTube បងប្អូនម្នាក់មួយផងបាទហើយបើសិនណាបងប្អូនដែលគាត់គ្រប់គ្រងនិយមបាទចូលចិត្តមើលវីដេអូបងប្អូនបាទក៏សូមជួយបាទ like ណាដើម្បីជាការលើកទឹកចិត្តដល់បងប្អូនបាទអញ្ចឹងទេបងប្អូនណាសម្រាប់ថ្ងៃទី17បាទគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងទេណាបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនធ្វើហើយបាទអញ្ចឹងទេបងប្អូនអាចទៅតាមដាននៅទស្សនានៅវីដេអូដែលបងប្អូនធ្វើបាទទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី17ណាបងប្អូនណាខែ10បាទតម្រុយឆ្នោតច្បាស់បងប្អូនគឺបងប្អូនមានឲ្យ2វេនណាបងប្អូនបាទមានម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទអញ្ចឹងទេបងប្អូនណាគឺបងប្អូនបែងចែកម៉ោងឲ្យបងប្អូនយកទៅលេងគឺមានម៉ោង4និងម៉ោង6បាទអញ្ចឹងទេក៏វាងាយស្រួលលេងដែរដោយសារបងប្អូនឲ្យនឹងចំនួនតែ2គ្រាប់ទេណាបងប្អូនណាបាទចំនួនតែ2គ្រាប់ទេហើយនឹងលេខធំហ្នឹង3ខ្ទង់ហ្នឹងគឺមាន1គ្រាប់អញ្ចឹងបងប្អូនអាចងាយស្រួលលេងបាទអញ្ចឹងទេថ្ងៃនេះគឺបងប្អូនទម្លាក់ទាំងអស់ណាបងប្អូនណាលេខដែលបងប្អូនបាទធ្វើលេខដែលល្អគឺបងប្អូនទម្លាក់នៅក្នុងនឹងទាំងអស់បាទប៉ុន្តែចំពោះពេលល្ងាចពេលម៉ោង6គឺបងប្អូនមានលេខពិសេសមួយក្របណាបងប្អូនណាបងប្អូនណាដែលគាត់ចង់បានអាចឆាតអាចតាក់ទងបងប្អូនបានគឺបងប្អូនបាទអាចនឹងប្រាប់លេខមួយក្របហ្នឹងទៅដល់ពុកម៉ែបងប្អូនបានណាសម្រាប់ថ្ងៃនេះម៉ោង6:30នាទីបាទអញ្ចឹងទេបងប្អូនអាចតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់ផងបាទអញ្ចឹងបងប្អូនសុំហៅសម្រាប់ម៉ោង4:30នាទីមុនណាបងប្អូនណាបាទសម្រាប់ម៉ោង4:30នាទីបាទលេខបងប្អូនក៏មាន38បាទ06បាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន064ណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់បងប្អូនអាចយកគុណត្រឡប់បានណា064នេះគុណត្រឡប់លេខទៅណាបងប្អូនណាដើម្បីងាយស្រួលទៅបើសិនណាលេខចេញ3លេខនេះគឺអាចបងប្អូនអាចនឹងចូលបាទហើយសម្រាប់លេខ3ខ្ទង់ក៏បងប្អូនជឿជាក់បាទជឿជាក់ខ្ពស់ថ្ងៃនេះណាមានបាទមានភាគរយខ្ពស់បាទហើយសម្រាប់លេខអូសខ្ទង់ក៏មានបាទអូស10និងអូស30ណាបងប្អូនណាបងប្អូនអាចយកទៅលេងបូកប៉ោះបានណា A B C D បាទបងប្អូនបាទនេះសម្រាប់ម៉ោង4:30នាទីបាទហើយសម្រាប់ម៉ោង6:30នាទីបាទគឺមានបាទ2គ្រាប់ផងដែរបាទសម្រាប់ម៉ោង6:30នាទីគឺមានបាទ74បាទនិង57ណាបងប្អូនណា57បាទ2គ្រាប់នេះបាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន472ណាបងប្អូនបាទគុណត្រឡប់ដូចគ្នាណាបាទសម្រាប់ម៉ោង6:30នាទីហើយលេខអូសខ្ទង់ក៏មានបាទអូសខ្ទង់7និងអូស9ណាបងប្អូនណាអូស7អូស9បាទហើយបងប្អូនអាចយកទៅគុណប៉ោះបានណាសម្រាប់ពេលល្ងាចបាទចឹងវាងាយស្រួលលេងទេដោយសារបងប្អូនឲ្យនឹងតែ2គ្រាប់ទេណាបងប្អូនណាសម្រាប់ម៉ោង4និងម៉ោង6បាទហើយលេខដែលបងប្អូនចង់តាក់ទងអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីប្រព័ន្ធនេះក៏បានដែរណាឬក៏ឆាតមកតាម Facebook បងប្អូនក៏បានដែរបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងឯងណាបងប្អូនណាសម្រាប់លេខដែលបងប្អូនព្រីថ្ងៃនេះគឺមានប៉ុណ្ណឹងបាទអ
ចឹងអរគុណច្រើនណាស់បងប្អូនណាសម្រាប់ការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់បាទហើយក៏ជូនពរដល់ពុកម៉ែបងប្អូនអ្នកដែលគាត់យកបាទទៅលេងថ្ងៃនេះក៏សូមជូនពរឲ្យបងប្អូននឹងហេងគ្រប់គ្នាណាបាទសំណាងល្អគ្រប់គ្នាបាទចឹងអរគុណច្រើនណាស់បងប្អូនជួបគ្នានៅថ្ងៃស្អែកបន្តទៀត